ព្រ <coughs> <coughs> ះធមាលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាប្រឹក្សាអធិការបព្វប្រាសាទស្រះកណ្ដាខ្ចាស់រួមជាមួយនឹងក្រុមប្រឹក្សាស្រុកនឹងមេឃុំបោះបៅបាននិមន្តចុះត្រួតពិនិត្យស្ថានភាពទឹកដែលបានចុល្លិចនៅក្នុងដំបន់5ភូមិក្នុងឃុំបោះបៅលោកអ្នកសប្បរស្តីទីមិត្តរី កាលពីថ្ងៃសុក្រ3រោញខែភក្ត្របុត្រឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី24ខែកញ្ញាឆ្នាំ2021ព្រះធម្មាលង្ការមនីច័ន្ទសុជុនព្រះរាជាគណៈធនៈកិត្តយុនឹងជាប្រក ्रू ជាអធិការបព្វប្រាសាទស្រះកណ្ដាខ្ចាស់ខុំបោះបៅស្រុកប្រណីព្រះខេត្តបន្ទាយមានជ័យរួមជាមួយនឹងក្រមប្រឹក្សាស្រុកនិងមេឃុំបោះបៅបាននិមន្តចូលទរពិនិត្យស្ថានភាពទឹក ដែលបានជុលលេចនៅក្នុងតំបន់5ភូមិក្នុងខុំបោះបៅយោងតាមស្ថានភាពជាក់ស្ដែងនៃការជុលលេចនេះបានបង្កកាលំបាកដល់ការរស់នៅរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារ តាមរយៈប្រអង្គគ្រូផ្ដាល់លោកជំទាវអុកញ៉ាអក្យៈមហាបាសិកាពុទ្ធសាសននុបដ្ឋមម៉ៅម៉្លៃកែកម្យ៉ាងបានចូលរួមជួយសម្រួលដល់ការរុណូវរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋាននេះក្រោមសធិត្រាឆ្លាបានឧបត្ថម្ភនៅប្រព័ន្ធរំដោះទឹកចំនួន3កន្លែងសរុបជាលូចំនួន24កង់ក្នុងនៃដើម្បីបញ្ជះនៅបញ្ហាកាន់តែធ្ងន់ធ្ងរដែលដាក់ក្នុងថ្ងៃសៅរ៍400ខែភក្ត្របតឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2500 65ត្រូវបានថ្ងៃទី25ខែកញ្ញាឆ្នាំ2021នេះនៅខាងវត្តប្រាសាទស្រះកណ្ដាខ្ចៅដដាលនៅក្រោមការដឹកនាំរបស់ព្រះធម៌មេលង្ការមនីច័ន្ទសុជុនបានរៀបចំពិធីរំលឹកខួបទី52ឆ្នាំនៃការចូលទីវង្គតរបស់សម្ដេចព្រះសង្ឃរាជជោតញ្ញាណជួនណាតគួររំលឹកផងដែរថាសម្ដេចទรงប្រុសូតនៅថ្ងៃអង្គារ11រោចខែផលគុណឆ្នាំវង ត្រូវនៅថ្ងៃទី11ខែមីនាឆ្នាំ1883នៅក្នុងខេត្តកំពង់ស្ពឺនឹងបានស ாய் ទីវងកត់នៅនាយុបថ្ងៃព្រហស្បតិ៍14កាលខែភក្ត្របតឆ្នាំរោចាឯកសារពុទ្ធសករាជ2513ត្រូវនៅថ្ងៃទី25ខែកញ្ញាឆ្នាំ1969 នៅក្នុងព្រឹត្តិការណ៍ដ៏គួរឲ្យសោកស្ដាយនេះបានធ្វើឲ្យប្រជាជនខ្មែរព្រមទាំងប្រសាងជាពិសេសសម្ដេចសហជីវិនព្រះប្រមុខរដ្ឋព្រះករាណាព្រះបរមរតនកោដបានយាងទៅគោរពព្រះបរមសពដោយទងព្រះក្រសែងស្ដេចត្រណោះដល់ព្រះបរមកិច្ចគ្រប់យ៉ាងដែលសម្ដេចព្រះសង្ឃរាជបានបំពេញចំពោះព្រះពុទ្ធសាសនាចំពោះប្រតិជាតិនិងចំពោះរិច្បាលង្កដោយវីរភាពជොព្មណ្ដាច់លុះត្រាតែអអស់ប្រជាជន ព្រះសហជីវិនទ្រង់មានប្រតិបត្តិថាសំដាញ់ជាព្រះបរមគ្រូនៃខ្ញុំទ្រង់សោជទីវង្គុនក្នុងពេលកំពុងប្រតិបត្តិការហະបេដូនជាមេតបដែលបាត់បង់ជីវិតក្នុងសមរភូមិ បងយើងតាមคลิปវីដេអូខ្លីរបស់ព្រះធម្មមាលង្ការមនីច័ន្ទសុជុនដែលបានចេញផ្សាយនៅក្នុងថ្ងៃនេះព្រះអង្គបានសំណូមពរចំពោះរាជរដ្ឋាភិបាលសូមដាក់ថ្ងៃទី25ខែកញ្ញានេះជាទិវាសម្តេចជួនណានដែលរំលឹកដល់ថ្ងៃសោយទីវង្គតរបស់ព្រះអង្គហើយសម្រាប់វត្តប្រាសាទស្រះកណ្ដាខ្ចាស់វិញបានកំណត់យកថ្ងៃទី25ខែកញ្ញានេះធ្វើពិធីរំលឹកនិងបังសិកល ខ្វាយបរិគុសលដល់សម្ដេចជិរៀងរាល់ឆ្នាំតទៅផងដែរសុមអប្រគុណនិងសុមអគុណ